វីរបុរសស្រីរូបនេះស្រាប់តែត្រូវបានសត្រូវវីឆ្មក់នាងមិនអាចតស៊ូបានពិតប្រាកដទេហើយភ្លាមនោះនាងក៏គ្រោះថ្នាក់ធ្ងន់ធ្ងរប៉ុន្មានម៉ោងមុននេះអាណាបានប្រយុទ្ធប្រឆាំងនឹងអង្គការអាក្រក់មួយកម្លាំងនិងភាពធន់របស់នាងលើសពីអ្វីដែលសត្រូវរំពឹងទុកទៅទៀតក្របកាំភ្លើងរបស់ពួកគេមិនអាចធ្វើបាបនាងបានឡើយដោយមានធម្មពលដ៏លើសលប់របស់នាងអាណាទទួលបានព្រៀបខ្លាំងយ៉ាងឆាប់រហ័សដោយបង្កការខូចខាតយ៉ាងធ្ងន់ធ្ងរដល់គូប្រកួតរបស់នាងនឹងធ្វើឲ្យពួកគេហោះឡើងលើអាកាសបានយ៉ាងងាយស្រួលនាងមិនបានផ្ដល់ឱកាសឲ្យពួកគេក្រោកឡើងវិញទេនាងបានបញ្ចេញឡាសេវេទមន្តរបស់នាងចេញពីភ្នែករបស់នាងហើយនៅពេលដែលវាប៉ះគោលដៅសត្រូវក៏បានបាត់ខ្លួននៅនឹងកន្លែងដោយការផ្ទុះដ៏ធំមួយដើម្បីកំទេចអង្គការទាំងស្រុងអាណាបានតាមដានទីស្នាក់ការកណ្ដាលរបស់ពួកគេហើយបានចូលរួមប្រយុទ្ធជាមួយមេដឹកនាំរបស់ពួកគេគឺគេនេះអាណាគិតថានាងនឹងឈ្នះយ៉ាងងាយស្រួលដូចដែលនាងតែងតែធ្វើប៉ុន្តែបន្ទាប់ពីពីរបីទឹកនាងបានដឹងថាមានអ្វីមួយខុសប្រក្រតីគេនេះខ្លាំងជាងនាងឆ្ងាយណាស់នាងមិនអាចទទួលបានអត្ថប្រយោជន៍អ្វីនៅក្នុងការប្រយុទ្ធនោះទេការវាយប្រហាររបស់នាងមិនបានជួយអ្វីដល់គាត់ទេខណៈពេលដែលគាត់អាចបោះនាងទៅខាងបានយ៉ាងងាយស្រួលអាណាបានចាប់យកដំបងដែកមួយនៅក្បែរនោះហើយព្យាយាមវាយគាត់ប៉ុន្តែវាមិនមានប្រយោជន៍អ្វីទេ កេននីបានឆ្លៀតឱកាសបើកការប្រកួតឆក់យករបាពីនាងហើយបន្តវីនាងម្ដងហើយម្ដងទៀតធម្មពលរបស់នាងហត់ខ្លាំងណាស់ដែលនាងស្ទើរតែមិនអាចការពារខ្លួនពីចលនាបន្តរបស់គេបានមិនយូរប៉ុន្មាននាងត្រូវបានគេចាប់ដាក់ក្នុងបន្ទប់អាណាបានប្រឡាសេវេទមន្តរបស់នាងម្ដងទៀតដោយសង្ឃឹមថានឹងទិញពេលវេលាបន្ថែមទៀតប៉ុន្តែសូម្បីតែរឿងនោះក៏មិនបានបង្កការខូចខាតពិតប្រាកដអ្វីដែរកេននីបាន